និកសិមាលីសូមអនុញ្ញាតគោរពនឹងជំរាបសួរប្រិមមទូតរដ្ឋសេនីការជនស្វាកម្មការកម្មវិធីកម្ពុជាថ្មីរៀត tham ដែលកម្មវិធីរបស់យើងគឺតែងតែលើកយកនៅព្រឹត្តិការណ៍ព័ត៌មានជាតិក៏ដូចជាព័ត៌មានអន្តរជាតិយកមកជំរាបជូនទៅកាន់ទស្សនិកជនផងដែរមុននឹងឈានចូលដល់ព័ត៌មានផ្ទាល់សូមលោកអ្នកនាងអញ្ជើញតាមដានទស្សនានៅវិទ្យាការព័ត៌មានជាមួយសិនកម្ពុជាទទួលបានច وق ច័យលើកគោលដៅកំណត់ធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមលើកដំបូង ថៃចិញ្ចាសាសុំទោសនឹងបើកការសើបអង្កេតហេតុការប៉ះទង្គិចគ្នារវាងកីឡាករបាល់ទាត់របស់ខ្លួននិងឥណ្ឌូនេស៊ីលោកគូទីននិងហ្សេឡែនស្គីយល់ព្រមជួបមេដឹកនាំអាហ្រិកដើម្បីពិភាក្សាផែនការសន្តិភាពមេតពតថៃ5រូបនិងអគ្គស្នងការនគរបាលជាតិនិងមិនបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីទេ ដូច្នេះចិននឹងងាកមកកាន់ព្រឹត្តិការណ៍ពលរដ្ឋអន្តរជាតិវិញម្ដងដោយលោកពូទីននិងលោកសេឡេនស្គីយកព្រមជួបមេដឹកនាំអាហ្រិកដើម្បីពិភាក្សាផែនការសន្តិភាពនេះមកតាមការឲ្យដឹងពីប្រធានាធិបតីអាហ្រិកខាងត្បូងការជួបនេះនឹងធ្វើនៅតាមប្រទេសរៀងៗខ្លួន លោក Vladimir Putin និងលោក Zelensky បានចូលរួមជួបប្រជុំដាច់ដាល័យ២គ្នាជាមួយគណៈប្រតិភូនៃប្រមុខរដ្ឋអាហ្រ្វិកដើម្បីពិភាក្សាអំពីស្ថានភាពបន្តសង្គ្រាមនៅអ៊ុយក្រែននេះបើយោងតាមការបញ្ជាក់ពីប្រធានអ្នកតំណាងអាហ្រ្វិកខាងត្បូង អ្នកនាំពាក្យការិយាល័យប្រធានាធិបតីអាហ្វ្រិកខាងត្បូងលោកសេរៀរ៉ាម៉ាផូសាបាននិយាយជាមួយសម្ភាកីរុស្ស៊ីនិងអ៊ុយក្រែនតាមទូរទស្សន៍កាលពីចុងសប្តាហ៍មេដឹកនាំទាំងពីរបានយកព្រមរៀបចំពិសកម្មសន្តិភាពសម្រាប់មេដឹកនាំអាហ្រិកនៅក្នុងប្រទេសរៀរៀងខ្លួនលោកប្រធានាធិបតីបញ្ជាក់ថាមេដឹកនាំនៃប្រទេស Zambi, Senegal, Congo, Uganda និង Egypt ក៏នឹងចូលរួមជាមួយលោករ៉ាម៉ាផូសាក្នុងពិសកម្មនេះ។ ទោះបីជាយ៉ាងណាក៏ដោយมันមានព័ត៌មានលំអន់អំពីលក្ខខណ្ឌនៃកិច្ចពិភាក្សានោះទេប៉ុន្តែលោក Zelensky ថ្លែងថាលោកនិងមិនពិចារណាលើកិច្ចព្រមព្រៀងសន្តិភាពដែលបិញ្ចប់សង្គ្រាមឡើយរហូតដល់កងកម្លាំងរុស្ស៊ីដកចេញទាំងស្រុងពីទឹកដីអ៊ុក្រែន គរបញ្ជាក់ថារុស្ស៊ីបានបើកការលុកលុយអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំមុនប៉ុន្តែពេលនេះសង្គ្រាមហាក់ត្រូវជាប់គាំងថ្មីបាទអ៊ុយក្រែនត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមការវិបោកក្នុងពេលឆាប់ៗនេះដើម្បីព្យាយាមដណ្ដើមយកទឹកដីដែលកាន់កាប់ដោយរុស្ស៊ីមកវិញក៏ដោយ បានតាមដាននៅពលរដ្ឋមានជាបន្តទៀតដោយមេតពថៃចំនួន5រូបនិងអក្សរស្នងការនគរបាលជាតិនិងបានបះឆ្នោតជារើសរើសនយោបាយរដ្ឋមន្ត្រីថ្មីនោះទេប្រភពពីយោធាថៃអះអាងថាការបោះបង់សិទ្ធិបះឆ្នោតទៅលើបញ្ហាគោលនយោបាយរបស់មេប៉ូលីសនិងមេតពទាំងនោះដោយសារតែពួកគេចង់រក្សាអព្យាក្រឹតភាព មន្ត <minutes paid off> <tay> ្រីយោធាគម្ពុជ <tay> ារបស់ប្រទេសថៃទាំង5រូបក្នុងអក្សរស្នងការនគរបាលជាតិដែលស្ថិតនៅក្នុងព្រឹត្តិសភាពានិយ័យថាពួកគេនឹងមិនបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនោះឡើយនេះបតាមការឲ្យដឹងពីព្រឹទ្ធភពយោធានៅថ្ងៃពុតិទី17ខែឧសភាមន្ត្រីយោធាគម្ពុជាទាំង5រូបនៅក្នុងព្រឹត្តិសភាពនេះគឺមានដូចជាលេខាធិការអចិន្ត្រៃយ៍នៃក្រសួងការបរទេសសានិតសានុកសង្ខាច័ន្ទអគ្គមេបញ្ជាការគម្ពុជាលើមពូលស្រីសាវាត់មេបញ្ជាការកងទ័ពនរងផាន់ចិតកែវថា មេតបជឹងទឹកឆឹងឆៃឈុំឈោអឹងផាអេតនិងមេតបអាកាសអាលង្កនវណ្ណរោតប្រពភខាងលើបានឲ្យដឹងថាមន្ត្រីយោធាកំពូលទាំង5រូបនេះនិងអគ្គស្នងការនគរបាលជាតិដ ாம் រង្សាក់គិតទីប្រផាសបានសម្រេចចិត្តមិនចូលរួមជាមួយសមាជិកព្រឹទ្ធសភាចំនួន244រូបដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីបន្ទាប់នោះទេ ទោះបីជាយ៉ាងណាក៏ដោយប្រពភដដែបានអះអាងថាមេប៉ូលីសនិងមេតបបានលះបង់ចិត្តនៅក្នុងការបោះឆ្នោតលើបញ្ហានយោបាយព្រោះពួកគេចង់រក្សាអព្យាក្រឹតភាពលើពីនេះអ្នកទាំង6បានប្រកាសទៀតថាពួកគេនឹងមិនយកប្រាក់ខែសមាជិកព្រឹទ្ធសភាឡើយហើយបដិសេធបោះឆ្នោតលើបញ្ហាផ្សេងទៀតនៅក្នុងសភាប្រពភខាងលើបានបញ្ထိုင်ថាវានឹងចំណាយពេលបន្តិចមុនពេលដែលសភាទាំងពីរធ្វើការរួមគ្នាដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីបន្តដោយសារតែគណៈកម្មការរៀបចំការបោះឆ្នោត បានអនុម័តលក្ខណសម្បត្តិសម្រាប់សមាជិកតំណាងរាស្ត្រដើម្បីកោះប្រជុំលើកដំបូងនិងជ្រើសរើសប្រធានសភាគូបញ្ជាក់ថាការជ្រើសរើសដំណែងនាយករដ្ឋមន្ត្រីថៃគឺត្រូវតែទទួលបានសំឡេងគាំទ្រពីសមាជិកទាំងពីរយ៉ាងតិច376សំឡេងនៅក្នុងចំណោមរតសភាដែលមាន500អាសនៈនិងព្រឹទ្ធសភាដែលមាន250អាសនៈ ទស្សនៈជនជាតិទីមេត្រីប្រទេសចិនគឺបានត្រៀមយោធារួចរាល់ហើយដើម្បីគំតេចចលនាផ្នែកខ្លួនរបស់តៃវ៉ាន់ហើយថែមទាំងព្រមានទីក្រុងវ៉ាស៊ីនតោនដែលបានជ្រីតជ្រែកទៅកັນតែខ្លាំងនៅក្នុងបញ្ហាកោះតៃវ៉ាន់ការលើកឡើងរបស់ប្រទេសចិននេះគឺឆ្លើយតបទៅនឹងផែនការរបស់អាមេរិកនៅក្នុងការផ្តល់ចំនួនយោធា500លានដុល្លារឲ្យទៅតៃវ៉ាន់ យោធាជិញ្ច្របាមបដញ្ញាគំតិចចលនាប្រឆាំងខ្លួនណាមួយនៅកោះតៃវ៉ាន់ហើយព្រមមិនថាការដឹកទីក្រុងវ៉ាសិនតោនជ្រៀតជ្រែកកាន់តែខ្លាំងក្នុងបញ្ហាកោះដែលគ្រប់គ្រងដោយខ្លួនឯងមួយនេះបានបង្កើតឲ្យមានការប្រេះស្រាំដល់គ្រោះថ្នាក់ចំពោះដំណែងដំណងជនអាមេរិក អ្នកនាំពាក្យក្រសួងការបរទេសជាតិចិនលោកតាន់ខឺហ្វៃបានប្រាប់អ្នកយកបព័ន្នតាមកាលពីថ្ងៃអង្គារទី16ខែឧសភានៅទីក្រុងប៉េកាំងថាកងតពររំដោះប្រជាជនចិនកំពុងបន្តពង្រឹងការវឹកវើននិងការត្រៀមលក្ខណៈយោធានិងដោះស្រាយយ៉ាងមឹងម៉ាត់ចំពោះគ្របតំរងនៃអបកុំអាក្រិកតៃវ៉ាន់រួមជាមួយនឹងការបំពងជ្រៀតជ្រែកពីខាងក្រៅហើយនឹងការពារយ៉ាងមឹងម៉ាត់នៅអធិបតេយ្យជាតិនិងបូរណភាពទឹកដី លោកតាន់បានធ្វើអត្ថាធិប្បាយបែបនេះដើម្បីឆ្លើយតបទៅនឹងផែនការរបស់អាមេរិកនៅក្នុងការបដារចំនួនយោធាមានទំហំទឹកប្រាក់500លានដុល្លារឲ្យតៃវ៉ាន់លើកនេះមន្ត្រីបញ្ជាការបានបញ្ជូនទីហានរហូតដល់ទៅ200នាក់ទៅកាន់កោះនេះដើម្បីវឹកវង្សយោធាលោកតាន់និយាយថា ការបង្កើនទំនាក់ទំនងលើវិស័យការទូតរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងតៃប៉ិបាននាំឲ្យរងគូររង្គើដល់មូលដ្ឋានគ្រឹះនៃទំនាក់ទំនងជិតអមេរិកនិងធ្វើឲ្យខូចដល់សន្តិភាពនិងស្ថិរភាពនៅទូទាំងច្រកសម្ពតតៃវ៉ាន់នេះជាតង្វើខុសចកងក្នុងគ្រោះថ្នាក់ខាងមុខ ស្របពេលជាមួយគ្នានេះលោកតានបានហៅបញ្ហាកោះតៃវ៉ាន់ថាជាខ្សែក្រហមដំបូងដែលមិនអាចឆ្លងកាត់បានក្នុងទំនិញតំណងរបស់ជនជាមួយអាមេរិកលោកក៏បានអំពាវនាវឲ្យទីក្រុងវ៉ាស៊ីនតោនគោរពតាមគោលនយោបាយជនតែមួយដែលទទួលស្គាល់សាធារណរដ្ឋប្រជាមនិតជនថាជារដ្ឋាភិបាលស្របច្បាប់តែមួយគត់របស់ប្រទេសជនរួមទាំងតៃវ៉ាន់ផងដែរ គូបញ្ជាក់ជាថ្មីវ៉ាស៊ីនតោនបានធ្វើឲ្យទីក្រុងប៉េកាំងខកសម្បាររុយទាំងហើយដោយសារតែការលុបចោលវិវត្តទៅឲ្យតៃវ៉ាន់និងបញ្ជូនគណៈប្រទីភូនិយោបាយទៅទីនោះប្រទេសចិនបានបង្កើកសម្ពាធយោធានៅច្រកសមុទ្រតៃវ៉ាន់និងបដិសេធដំណំណងការពិជានឹងឯកសិទ្ធិជាមួយសហរដ្ឋអាមេរិកកាលពីខែសីហាឆ្នាំមុនបន្ទាប់ពីប្រធានសភា Nancy Pelosi <laughs> ធ្វើទស្សនកិច្ចដល់ជំរុំចម្រាស់ទៅកាន់កោះនេះ ដោយអតីតមេដឹកនាំរុស្ស៊ីលោក Dmitry Medvedev បានអះអាងថារុស្ស៊ីចង់ដាក់ពង្រីអាវុធនៅកន្លែងណាក៏បាននៅលើទឹកដីរបស់ខ្លួនកราวចាក់ចែងពីសន្ធិសញ្ញាគ្រប់គ្រងអាវុធរបស់អឺរ៉ុបជាមួយនឹងអង្គការ NATO លើប៊ីនេះរុស្ស៊ីនឹងបង្កើនការផលិតអាវុធប៉ារីខាយយោធានិងគ្រឿងសឹកដើលខ្លាំងៗ ប្រទេសរុស្ស៊ីនឹងដាក់ពង្រឹងសិពាវត្តនៅក្នុងក្របខណ្ឌនៃលើទឹកដីរបស់ខ្លួនតាមដែលច្បិតចង់និងបងការណ៍ការផលិតអាវុធបន្ទាប់ពីដកខ្លួនចេញពីសន្ធិសញ្ញាក្រុមក្រុងអាវុធរបស់អឺរ៉ុបហៅកាត់ថា CFE ជាមួយអង្គការ NATO នេះបន្តតាមការគូបញ្ជាពីអតីតប្រធានាធិបតីរុស្ស៊ីលោក Dimitri Medvedev កាពីថ្នាក់អង្គការទី16ខេអ៊ូសាភៀលោក Medvedev បានលើកឡើងបែបនេះបន្ទាប់ពីសភារុស្ស៊ីគ្រប់គ្រងជាឯកច្ឆ័ន្ទនៅច្បាប់ដែលអនុញ្ញាតឲ្យទីក្រុងមូស្គូបដិសេធកិច្ចព្រមព្រៀងចំពោះហត្ថលេខាក្នុងឆ្នាំ1990ដោយអង្គការ NATO និងបណ្ដាប្រទេសនៃកិច្ចព្រមព្រៀងទីក្រុងវ៉ាសូវីដែលរួមមានទាំងสหភាពសូវៀតនិងសម្ព័ន្ធមិត្តរបស់ខ្លួននៅអឺរ៉ុបខាងកើតផងដែរ CFE បានកំណត់ចំនួនរដ្ឋក្រាស់រដ្ឋ២ដៃកំភ្លើងធំឧ tham ភិកិច្ចៈនឹងយន្តហោះដែលត្រូវបានអនុញ្ញាតឲ្យឆជើងនៅអឺរ៉ុបដើម្បីការពៀវភាពស្មើគ្នានឹងទប់ស្កាត់ភេកីណាមួយពីការប្រមូលផ្តុំកងកម្លាំងសម្រាប់ការវិលរកហាលោក Medvedev ដែលបច្ចុប្បន្នកាត់តំណែងជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីបាននិយាយថាយើងឡើងពាក់ព័ន្ធនឹងឯកសារនេះតាំងតែពីឆ្នាំ2007មកម្ល៉េះ bên topic ca đọ khluon robas ti krong Moscow pī CFE nung ka pchu katapakich antrajie phsei ti robas khluon kmiean avai rireang yeung pī ka dak pongri avut nou kounlaing da yeung chong daobai ka pī phor prayoj chit robas yeung ruom teng nou khnom phnaik rousi nou Europe phong dai nou te srap pei chuoy khnie nou adeu prathinetthapadei rup ni ko bam pdaetnya phong dai tha elou rousi nang bongkan ka phlat avut បរិការយោធានិងគ្រឿងសឹកដែលខ្លាំងក្លាគូបញ្ជាជាថ្មីប្រទេសរុស្ស៊ីបានផ្អាកការចូលរួមរបស់ខ្លួននៅក្នុង CFE កាលពីឆ្នាំ2007ដោយចោទប្រកាន់អង្គការ NATO ថាបានរំលោភលើប័ណ្ណបញ្ញត្តិនៃសន្ធិសញ្ញានេះម្ដងហើយម្ដងទៀតនិងបានលើកឡើងពីការបដិសេធរបស់ប្លុកដែលដឹកនាំដោយสหរដ្ឋអាមេរិកមួយនេះក្នុងការផ្ដោតសច្ចាប័ណ្ណលើគ umn ាយថ្មីនៃកិច្ចព្រមព្រៀង ជាទីមេត្រីនៅថ្ងៃទី17ខែឧសភានេះគឺជាការបិទបញ្ចប់នៅព្រឹត្តិការស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងនាមជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការស៊ីហ្គេមលើកទី32កម្ពុជាទទួលបានជោគជ័យលើសពីគោលដៅកំណត់គឺឈរនៅចំណាត់ថ្នាក់លេខ4ទទួលបានមេដាយមាសចំនួន81គ្រឿងប្រាក់ចំនួន74គ្រឿងនិងសម្ម្រិត127គ្រឿងសរុបចំនួនគឺ282គ្រឿង ព្រឹត្តិការណ៍ប្រកួតកីឡាតំបន់អាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023បានបញ្ចប់ការប្រកួតទាំងស្រុងកាលពីថ្ងៃទី16ខែឧសភាហើយនឹងរៀបចំពិធីបិទជាផ្លូវការនាថ្ងៃទី17ខែឧសភានេះ ក្នុងនាមជាអ្នកចាប់ផ្ទះរៀបចំការប្រកួតស៊ីហ្គេមលើកដំបូងកម្ពុជាបានប្រកាសតាំងពីដើមមកហើយថាកម្ពុជាបានដាក់គោលដៅយកចំណាត់ថ្នាក់លេខ5យ៉ាងខ្ពស់បំផុតក្នុងតារាងមេដាយប្រទេអាស៊ียนទាំង11ប៉ុន្តែបន្ទាប់ពីចប់ការប្រកួតកាលពីម្សិលមិញកម្ពុជាបានឈរចំណាត់ថ្នាក់លេខ4ដោយទទួលបានមេដាយមាស81គ្រឿងប្រាក់74គ្រឿងនិងប្រាក់127គ្រឿងសរុបចំនួន282គ្រឿង ផលិតផលនេះកម្ពុជាទទួលបានជោគជ័យលើពីការ constructing មេដៃមៀ ប្រសម្เร็จនិងចំណាត់ថ្នាក់ហើយក៏ជាកំណត់ត្រាប្រវត្តិសាស្ត្រលើកដំបូងដែលកម្ពុជារកបានចំនួនមេដាយច្រើនបំផុតក្នុងព្រឹត្តិការកីឡាស៊ីហ្គេមចំណាត់ថ្នាក់លេខ4នេះកម្ពុជាស្ថិតនៅពីក្រោមប្រទេសខ្លាំងដែលមានប្រជាជនច្រើនគឺឥណ្ឌូនេស៊ីដែលទទួលបានចំណាត់ថ្នាក់លេខ3ឥណ្ឌូនេស៊ីទទួលបានមេដាយមាស85គ្រឿងដែលលើសកម្ពុជាតែ4គ្រឿងប៉ុណ្ណោះហើយមេដាយប្រាក់80និងសម្រិទ្ធ109សរុប276គ្រឿង បាគិតមេដាយសរុបគឺកម្ពុជាទទួលបានច្រើនជាងឥណ្ឌូនេស៊ីចម្ពោះចំណាត់ថ្នាក់លេខ1គឺបានទៅប្រទេសវៀតណាមដែលរកបានមេដាយមាស136ប្រាក់105និងសម្រិទ្ធ114សរុប355គ្រឿងថ្នាក់លេខ2បានទៅប្រទេសថៃដែលបានឈ្នះមេដាយមាស108ប្រាក់ 96និងសម្រិទ្ធ108សរុប312គ្រឿងប្រទេសដែលស្ថិតនៅក្រោមកម្ពុជាគឺលេខ5ហ្វីលីពីនលេខ6សង្ហបុរីលេខ7ម៉ាឡេស៊ីលេខ8មីយ៉ាន់ម៉ាលេខ9ឡាវលេខ10ប្រ៊ុយណេនិងលេខ11ទីម័រខាងកើតទស្សនីយជនតាមរយៈបណ្ដាញសង្គម Telegram នៅថ្ងៃទី17ខែឧសភាឆ្នាំ2023នេះ សម្ដេចឌិកជោហ៊ុនសែនបានសរសេថាកាលពីព្រឹត្តិការស៊ីហ្គេមលើកទី20នេះឆ្នាំ1999ប្រទេសកម្ពុជាស្ថិតនៅចំណាត់ថ្នាក់លេខ10ជាមួយនឹងមេដាយ0ប៉ុន្តែសម្រាប់ព្រឹត្តិការស៊ីហ្គេមលើកទី32នេះឆ្នាំ2023នេះប្រទេសកម្ពុជាទទួលបានមេដាយសរុប282ដោយឈរលំដាប់ទី4ខាងមេដាយមាសនិងឈរលំដាប់ទី3ខាងមេដាយប្រាក់ somla dey cho hun sain ban leuk lang than niti sammataphal robas pracheachiet trang mul dael prangoep cho lang knong ka kosaang chet nigei chi ruom nang knong visai kila nigei doy lai លោកနေញជាទីមេត្រីសមាគមកីឡាបាតតថៃបានសម្ដែងការខកចិត្តនិងសោកតក់ចំពោះហេតុការណ៍ប៉ះទង្គិចគ្នានៅក្រៅទីលានប្រកួតនៅក្នុងព្រឹត្តិការណ៍ SEA Game កាលពីយប់មិញរវាងក្រុមបាតតរបស់ខ្លួនជាមួយនឹងឥណ្ឌូនេស៊ីសមាគមកីឡាបាតតថៃបានបើកការស៊ើបអង្កេតរកការពិតជាបន្ទាន់ចំពោះករណីដែលបង្កឲ្យមានការប៉ះទង្គិចធ្ងន់ធ្ងរទៅដល់ក្រុមជម្រើសជាតិរបស់ខ្លួន សមាគមកីឡាបាល់ទាត់ថៃបានចេញសេចក្តីថ្លែងការណ៍ព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2023នេះពាក់ព័ន្ធទៅនឹងហេតុការណ៍នៃការបាត់ទង្គិចគ្នាក្នុងការប្រកួតនៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023រវាងក្រុមអុយ22ថៃជាមួយក្រុមអុយ22អ Indonisia កាលពីយប់មិញដោយបានសំណែងការសោកស្ដាយប្រមទាំងសុំទោសចំពោះហេតុការណ៍នេះសមាគមបាល់ទាត់ថៃបានសង្កត់ធ្ងន់ទៅថាការឈ្នះមេដាយប្រាក់ មិនមែនច িকো ដៅដែលថៃចង់បានប៉ុន្តែអ្វីៗៗត្រូវតែធ្វើឡើងដោយស្មារតីកីឡាពលគឺតែងតែមានអ្នកឈ្នះនិងអ្នកចាញ់ជារឿងធម្មតាលើពីនេះសេចក្តីថ្លែងការណ៍បានលើកឡើងថាក្រមការងារគ្រូបង្រឹកត្រូវតែបំពេញការងារដោយសន្តិសម្ពัญជ្ជញាក្នុងនាមជាតំណាងប្រជាជាតិថៃដូចនេះត្រូវមានភាពអត់ធ្មត់និងមានការគ្រប់គ្រងអារម្មណ៍ឲ្យបានល្អជាងនិងភាពអត់ធន់ក្នុងការប្រកួតដ៏តានតឹងបែបនេះ គូរំលឹកថាហេតុការណ៍នៃការប៉ះទង្គិចគ្នាក្នុងការប្រកួតនៅព្រឹត្តិការណ៍កីឡា SEA Games លើកទី32ឆ្នាំ2023រវាងក្រុមអុយ22ថៃជាមួយក្រុមអុយ22ឥណ្ឌូនេស៊ីកាលពីយប់មិញមានការវិវាទគ្នាជាពិសេសមានការกระทោមដល់ទៅ7និងការលឿង12សម្រាប់ក្រុមទាំងសងខាង បានបន្តតាមដាននៅព័ត៌មានជាតិរបស់យើងជាបន្តទៀតដោយអតីតឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាបានសម្ដែងការស្គោតសរសើរនិងអបអរសាទរចំពោះការរៀបចំនៅព្រឹត្តិការស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ការកោតសរសើរនឹងអបអរសាទរនេះធ្វើឡើងនៅពេលសម្ដែងទឹកចោហ៊ុនសៃនាយករដ្ឋមន្ត្រីនៃកម្ពុជាបានទទួលជួបសម្ដែងការគួរសមជាមួយលោកហ្គោតារ៉ូអូហ្កាវ៉ាប្រធានក្រុមយូដូកម្ពុជានិងជាអតីតឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាកាលពីព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2023។ ក្នុងជុំនួបនេះលោក Go Tarou Ogawa បានសម្ដែងការកោតសរសើរនឹងអបអរសាទរជាមួយសម្តេចឯកឧត្តមហ៊ុនសែនក្នុងការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ប្រកបដោយចុកចេីយ៍យ៉ាងត្រចះត្រចង់លោកក៏បានរីកាជូនសម្តេចឯកឧត្តមថា កីឡាករកីឡាការិនីកម្ពុជាមានការតស៊ូព្យាយាមជាខ្លាំងនៅពេលដែលពួកគេទៅฝึกហាត់នៅប្រទេសជប៉ុនអតីតអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាបានជម្រាបជូនសម្ដេចតេជោបន្តថាកីឡាករកីឡាការិនីកម្ពុជាមានសក្តានុពលនិងមានទេពកោសលលើប្រភេទកីឡាយូដូជាខ្លាំងក្នុងនេះលោក கோ តារ៉ូអូកាវ៉ាបានគោរពស្នើសុំការគ្រប់គ្រងរបស់សម្ដេចតេជោក្នុងការបន្តជួយបង្វឹកកីឡាករកីឡា កីឡាករនីកម្ពុជាបន្តទៀតជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណដល់លោក Gotaro Ogawa ក៏ដូចជាគ្រូបង្វឹកនិងប្រជាជនជប៉ុនដែលបានជួយគាំទ្រការฝึกហាត់របស់កីឡាករកីឡាករនីកម្ពុជារហូតទទួលបានមេដាយប្រភេទយូដូដែលពីមុនមកមិនដែលទទួលបានមេដាយបែបនេះឡើយសម្ដេចតេជោហ៊ុនសែនក៏បានស្នើឲ្យលោក Gotaro Ogawa និងគ្រូបង្វឹកយូដូបន្តជួយฝึกហាត់កីឡាករកីឡាករនីកម្ពុជា ជាបន្តទៀតព្រោះថាបេសកកម្មរបស់កម្ពុជាមិនបញ្ចប់ត្រឹមព្រឹត្តិការស៊ីហ្គេមនេះទេអូគឺត្រូវទៅចូលរួមការប្រកួតដតៃទៀតម្យ៉ាងទៀតកីឡានាំមកនូវសុខភាពល្អនិងជាស្ពានផ្សារភ្ជាប់នៅដំណាក់ធំនឹងរវាងប្រជាជននឹងប្រជាជននិងជាពិសេសរវាងយុវជននឹងយុវជន ពពាន់តំណឹងប្រតិការស៊ីហ្គេមជាបន្តទៀតដោយនៅលើបណ្ដាញសង្គមគឺមានការប្រតិកម្មជីច្រើនទៅលើកីឡាករបាទតថៃដែលពាក់អាវលេខ4ដែលគប់មេដាយក្នុងតកតាចោលក្រោយពីចាញ់ការប្រកួតជាមួយនឹងឥណ្ឌូនេស៊ីកាលពីយប់មិញក្នុងនោះគឺមន្ត្រីផ្នែកពីររូបលោកជុំកសលនិងលោកបណ្ឌិតយ៉ងពៅបានប្រតិកម្មទៅលើតងវើមិនសំរុំរបស់កីឡាករនោះដែរអ្នកទាំងពីរក៏បានអះអាងថានេះគឺជាការ ម ơ ងីយ៉ាងខ្លាំងចម្ពោះកម្ពុជាក្នុងងាមជាម្ចាស់ផ្ទះស៊ីហ្គេមមន្ត្រីក្បែរពីររូបបានចេញប្រតិកម្មចម្ពោះទងើមិនសមរម្យរបស់កីឡាករបាល់ទាត់ថៃពាក់អាវលេខ4គឺលោកចូណាតានដោយបានយកមេដាយនឹងតកតាដំណាងប្រតិការស៊ីហ្គេមគប់ចៅនៅកន្លែងអ្នកគមត្រក្រោយពីចាញ់ឥណ្ឌូនេស៊ីការប្រយុទ្ធថ្ងៃទី16ខែឧសភាទងើនេះបង្ខំពីកម្មមងីយ៉ាងខ្លាំងចម្ពោះកម្ពុជាដែលជាម្ចាស់ផ្ទះរៀបចំប្រតិការស៊ីហ្គេមនេះ មន្ត្រីទាំងពីររូបនេះគឺលោកជុំកុសលរដ្ឋលេខាធិការក្រសួងបរិស្ថាននិងលោកបណ្ឌិតយ៉ងពៅអគ្គលេខាធិការនៃរដ្ឋបណ្ឌិតសភាកម្ពុជាលោកទាំងពីរបានរីករាយនឹងមិនពេញចិត្តចំពោះកីឡាករបាល់ទាត់ថៃលោកជូណាតានធ្វើបែបនេះក្រោយចាញ់ការប្រកួតដែលជាកୈវិការមួយมันផ្ដោតដំណ័យខ្លួនឯងគូប្រកួតនឹងមិនឲ្យដំណ័យដល់កម្ពុជាក្នុងនាមជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមនេះតតតែសោះ លោកជុំកុសលបានលើកឡើងនៅលើបណ្ដាញសង្គម Facebook របស់លោកនៅព្រឹកនេះថាតុងវើរបស់កីឡាករបាល់ទាត់ថៃនោះនេះគឺมันមានចរិតជាកីឡាករនឹងមើងងាយដល់ម្ចាស់ផ្ទះជាខ្លាំងលោកបានសង្កត់ធ្ងន់ថាមេដៃនិងតកតាដំណាងប្រតិកាល C Game ដែលបានផ្ដល់ជូនកីឡាករនេះគឺមានដំណライកកិត្តិយសធំធេងណាស់មិនមែនក្រុមមនុស្សចេះតែទទួលបានទេគឺប្រកល់ដល់តែកចំពោះអ្នកបានសាងស្នាដៃក្នុងប្រតិកាលបំណង លោករដ្ឋលេខាធិការក្រសួងបរិមានរូបនេះក៏បានសម្ណុំពរដល់សហព័ន្ធបាល់ទាត់ថៃគួរតែអបអរជំពោះកីឡាករបាល់ទាត់ថៃជូណានផងដែរជំពោះលោកបណ្ឌិតយងពៅវិញលោកបានចែករំលែកបន្តជំពោះវីដេអូដៃកីឡាករបាល់ទាត់ថៃរូបនេះគប់មេដៃនិងទុកកតាចោលនៅលើកំណែនៃ Facebook របស់លោកនៅព្រឹកថ្ងៃពុធនេះជាមួយវីដេអូលោកបានសរសេរថាមិនគួរធ្វើបែបនេះទេគួរឲ្យំម្លែកខ្លួនំម្លែកគូប្រកួត ស وم ជំរាបថាក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ផ្នែកបាល់ទាត់បុរសអ៊ុយ22គឺថៃនិងឥណ្ឌូនេស៊ីបានឆ្លងដល់វគ្គប្រដိတ်ព្រ័ត្រនិងប្រកួតយកមេដាយមាសកាលពីយប់ថ្ងៃទី16ខែឧសភាឆ្នាំ2023នេះលទ្ធផលនៃការប្រកួតបង្ហាញថាគឺឥណ្ឌូនេស៊ីបានយកឈ្នះថៃចំនួន5ទល់នឹង2ក្នុងព្រឹត្តិការណ៍បាល់ទាត់បុរសនេះដោយឥណ្ឌូនេស៊ីទទួលបានមេដាយមាសរីឯថៃទទួលបានមេដាយប្រាក់ តាក់គុនកញ្ញាស្រីមានដែលបានធ្វើស ек រេតារីការនៅពលដែនអំបញ្ញនេះហើយនឹងបន្តតាមដាននៅពលដែនជាបន្តទៀតដែលថៃជាប្រទេសខ្លាំងទៅលើប្រភេទកីឡា kickboxing បាយជីមិនទទួលបានមេដាយមាសសម្រាប់កីឡា SEA game លើក ទី32នៅកម្ពុជានេះចំណែកកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះនឹងឈរនៅចំណាត់ថ្នាក់លេខ1ទទួលបានមេដៃមាស6គ្រឿងប្រាក់1គ្រឿងសម្ផិត6លេខ2គឺវៀតណាមទទួលបានមេដៃមាសចំនួន4គ្រឿងនិងហ្វីលីពីនបានមេដៃមាសចំនួន3ដែលឈរនៅចំណាត់ថ្នាក់លេខ3លោកលេងដេតនឹងលំអិតជូននៅពលដមីនី ថៃត្រូវបានចាត់តុកជាប្រទេសខាងមួយលើប្រភេទកីឡាខិកបុកស៊ីងនៅតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែបាយជាមិនឈ្នះមេដាយមាសណាមួយសោះក្នុងកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅប្រទេសកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះកម្ពុជាបានដាក់កីឡាខិកបុកស៊ីងចំនួន17វិញ្ញាសាដែលមានប្រទេសចំនួន7បានចូលរួមប្រកួតចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែឧសភាឆ្នាំ2023នៅសង្វៀនអាកាសដំរីក្នុងពហុកលដ្ឋានជាតិមរតកដីជូ លទ្ធផលកម្ពុជាទទួលបានមេដាយមាស6គ្រឿងប្រាក់1និងសម្ម្រិត6ឈរចំណាត់ថ្នាក់លេខ1វៀតណាមបានមេដាយមាស4ហ្វីលីពីនបានមេដាយមាស3ឥណ្ឌូនេស៊ីបានមេដាយមាស3និងម៉ាឡេស៊ីបានមេដាយមាស1ខណៈថៃនិងឡាវមិនបានមេដាយមាសនោះទេកាស៊ីហ្គេមលើកទី31ឆ្នាំ2022ថៃឈ្នះមេដាយមាស2គ្រឿងប៉ុន្តែស៊ីហ្គេមនៅកម្ពុជាពិតជាមិនឹកស្មានដល់ថាថៃមិនបានទទួលបានមេដាយមាសណាមួយនោះទេ អប័យដែលគួរឲកត់សម្គាល់ទីនោះរាល់កីឡាករថៃដែលជួបកីឡាករកម្ពុជាទាំងវគ្គជំរុះនិងវគ្គបដាច់ប្រွတ်សុទ្ធតែចាញ់ទាំងអស់ក្នុងចំណោមកីឡាករកម្ពុជា7រូបបានឡើងទៅវគ្គបដាច់ប្រွတ်មានតែកីឡាករសុនរាគីមេនាក់គុតចាញ់នៅវគ្គបដាច់ប្រွတ်ដោយទទួលបានមេដាយប្រាក់រីឯ6អ្នកទៀតឈ្នះទាំងអស់ទទួលបានមេដាយមាសចំណាត់ថ្នាក់មេដាយគីកបុកស៊ីងកម្ពុជាឈ្នះមេដាយមាស6ប្រាក់1និងសម្រិទ្ធ6 វៀតណាមឈ្នះមេដាយមាស4ប្រាក់4និងសម្ផស្ស7ហ្វីលីពីនឈ្នះមេដាយមាស3ប្រាក់4និងសម្ផស្ស8ឥណ្ឌូនេស៊ីឈ្នះមេដាយមាស3ប្រាក់4និងសម្ផស្ស5ម៉ាឡេស៊ីឈ្នះមេដាយមាស1និងសម្ផស្ស1ថៃឈ្នះមេដាយប្រាក់3និងសម្ផស្ស6ឡាវឈ្នះមេដាយប្រាក់1និងសម្ផស្ស1 ទោះស្នេគជនយើងងាកមកកាន់វិស័យសេដ្ឋកិច្ចវិញម្ដងដោយពាណិជ្ជកម្មកម្ពុជាថៃសម្រេចបានទឹកប្រាក់ជាង1ក្បៀស3000លានដុល្លារក្នុងរយៈពេល4ខែនៃឆ្នាំ2023នេះតួលេខនេះគឺមានការធ្លាក់ចុះធ្លាក់ចិត្ត10%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022កញ្ញាសុធាវីនឹងធ្វើសេចក្តីរាយការណ៍លម្អិតនៅពោដដំណីនេះ ការធ្វើពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងថៃរយៈពេល4ខែឆ្នាំ2023គឺមានទឹកប្រាក់សរុបជាង1កោដដុល្លារ3000លានដុល្លារធ្លាក់ចុះ10%បើធៀបទៅនឹងពេលដូចគ្នានៅឆ្នាំ2022ខណៈក្រុមហិរញ្ញវត្ថុពាណិជ្ជកម្មប្រតិបត្តិទាំងពីរស្ថិតនៅលេខរៀងទី4បន្ទាប់ពីប្រទេសចិនអាមេរិកនិងវៀតណាមនេះបើតាមអគ្គនាយកដ្ឋានគយនិងរដ្ឋតកកម្ពុជា យោងតាមតារាងរបាយការណ៍របស់អគ្គនាយកដ្ឋានគយនិងរដ្ឋតកកម្ពុជាបានបញ្បង្ហាញថាការនាំទំនិញពីកម្ពុជាទៅថៃគឺមានចំនួន393លានដុល្លារកើនឡើង3%និងទំនិញនាំពីថៃមកវិញគឺមានទឹកប្រាក់ជាង958លានដុល្លារដែលចំនួននេះធ្លាក់ចុះ14%បើធៀបទៅនឹងពេលដូចគ្នាកាលពីឆ្នាំ2022សម្រាប់ខែមេសាឆ្នាំ2023ការផ្លាស់ប្តូរតំណែងរវាងប្រទេសទាំងពីរគឺមានទឹកប្រាក់សរុប7300លានដុល្លារនៅក្នុងនោះគឺមានការនាំចូល មានទំហំ232លានដុល្លារមានការថយចុះ9កដកសញ្ញា7%នឹងការនាំចញ្ចមានចំនួនជាង59លានដុល្លារធ្លាក់ចុះ6កដកសញ្ញា6% អ្នកជំនាញពាណិជ្ជកម្មបានលើកឡើងថាការធ្លាក់ចូលទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនៅក្នុងអំឡុងពេលនេះគឺជានិន្នាការទីផ្សារសកលដែលកើតមាននៅគ្រប់ប្រទេសចំណែកអ្នកសេដ្ឋកិច្ចលោកបណ្ឌិតគីសេរីវឌ្ឍក៏បានលើកឡើងដែរថាការនាំចេញមានការជាប់គាំងទាំងអស់នៅទូទាំងពិភពលោកដោយសារតែវិបត្តិសង្គ្រាមអ៊ុយក្រែននឹងរុស្ស៊ីក្នុងនោះកម្ពុជាក៏ធ្លាក់ចូលនៅក្នុងការនាំចេញទំនិញទៅកាន់ទីផ្សារអន្តរជាតិផងដែរ ប៉ុន្តែទោះជាយ៉ាងណាលោកថាការនាំចេញទៅប្រទេសគឺមានកិច្ចព្រមព្រៀងអាសិបមានការកើនឡើងដោយសារតែតើបចាប់ដើមលោកថ្លែងដូចនេះថាចំពោះទីផ្សារថ្មីៗកម្ពុជាបានធ្វើរួចហើយទីមួយគឺទីផ្សារទៅកាន់ប្រទេសកូរ៉េហើយថ្មីៗនេះរាជរដ្ឋាភិបាលក៏បានផ្សារភ្ជាប់ទីផ្សារទៅកាន់ប្រទេសអារ៉ាប់ក៏ដូចជាទីផ្សារទៅកាន់ប្រទេសជប៉ុនផងដែរដើម្បីជំរុញផលិតកម្មរបស់កម្ពុជាទៅកាន់ទីផ្សារសកលលោក សូមបញ្ជាក់ថាការនាំចេញសំខាន់របស់កម្ពុជាទៅថៃរួមមានសំលៀកបំពាក់ផលិតផលកសិកម្មត្បូងវត្ថុធាតុដើមគ្រឿងការនាំចេញមានត្រីសាច់ឱសថជីសរីរាង្គគ្រឿងសម្អាងគ្រឿងតុបតែងផ្ទះឧបករណ៍អេឡិចត្រូនិករថយន្តគ្រឿងបន្លាស់សម្ភារៈការិយាល័យនិងសម្ភារៈជាដើម ទោះស្នេគជនជាទីមេត្រីបើវិលនៅក្នុងកម្មវិធីរបស់យើងក៏បានឈានមកដល់ទីបញ្ចប់វត្តមាននេះខ្ញុំក៏សូមកាន់តែណៃភ័យទោសម្រាប់ការអធិបាយមាននៅគំហកខុសឆ្គងត្រង់ប្រការណាមួយនោះក៏សូមអសរស័យហើយកម្មវិធីរបស់យើងនឹងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតក្នុងពេលនេះវត្តមាននេះខ្ញុំមាលីរួមជាមួយនឹងសហការីសូមអគុណសូមគោរពលា